Assalamualaikum warahmatullahi wabarakatuh. បងប្អូនទាំងអស់ជាទីស្រឡាញ់ជាការពិតណាស់មនុស្សគ្រប់រូបគឺនឹងត្រូវប្រឈមចំពោះមុខអល់ឡោះស៊ុបហានាហូវតាអាឡានៅថ្ងៃបរលោកដោយគ្មាននរណាម្នាក់អាចគេចផុតបានឡើយហេតុដូច្នេះហើយប្រសិនបើនរណាម្នាក់ចង់សាងអំពើបាបសូមមេត្តានឹកដល់បន្ទូលរបស់អល់ឡោះស៊ុបហានាហូវតាអាឡាដែលទ្រង់បានមានបន្ទូលថាវ៉ាលីមានខាហ្វាមកាមរ៉ាប់ប៊ីហ៊ជិនណាតានមានន័យថាហើយសម្រាប់អ្នកដែលកោតខ្លាចនៅថ្ងៃដែលប្រជុំចំពោះមុខអល់ឡោះស៊ុបហានាហូវតាអាឡានោះគឺគេនឹងទទួលបានឋានសួគ៌ពីរនៅក្នុងអាយ៉ាត់នេះមូជាហ៊ីតរ៉ាហ៊ីមហ៊ុលឡាគាត់បានបកស្រាយថាអ៊ូរ៉ាជូលូយូរីទូអាយយ៉ាណូបាហ្វាយាស្គូរូមកាមរ៉ាប់ប៊ីហ្វាយាដាអ៊ូអ៊ាហ្សាំបាមានន័យថាគឺសំដៅទៅលើបុគ្គលដែលចង់សាងអំពើបាបក៏ប៉ុន្តែគេនឹកឃើញដល់ថ្ងៃដែលប្រជុំចំពោះមុខអល់ឡោះស៊ុបហានាហ៊ូវតាអាឡានោះហេតុដូច្នេះគេក៏បោះបង់នៅការសាងអំពើបាបវិញ